ករណីខុសខ្លួនកូនចៅអុកញ៉ាស្រីចន្ទធូទៅសាកសួរជានីតិវិធីរបស់សមត្ថកិច្ចក្រោយទទួលបណ្ដឹងពីជនរងគ្រោះនិងប្រជាពលរដ្ឋក្រោយពីអង្គភាពសារព័ត៌មានជាច្រើនបានធ្វើការចុះផ្សាយកាលពីយប់ថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2024លោកអុកញ៉ាស្រីចន្ទថនបានបញ្ជាក់នៅអង្គហេតុពិតនៃសាច់រឿងទាំងមូលដើម្បីឲ្យមហាជននិងសាធារណជនបានដឹងអំពីភាពស្អាតស្អំនិងភាពបរិសុទ្ធរបស់លោកអុកញ៉ាកុំឲ្យមានការភ័ន្តច្រឡំថាក្នុងករណីនេះលោកអុកញ៉ាពុំបានដឹកនាំកម្លាំងចោះចាប់មនុស្សដោយការចោទប្រកាន់នោះទេប៉ុន្តែនេះជាការអនុវត្តច្បាប់របស់សមត្ថកិច្ចមូលដ្ឋានទៅតាមនីតិវិធីច្បាប់ក្រោយទទួលបណ្ដឹងពីម្ចាស់ផ្ទះនិងប្រជាពលរដ្ឋលោកអុកញ៉ាស្រីចន្ទថនបានបញ្ជាក់បន្ថែមទៀតថាការផ្ដល់ព័ត៌មានរបស់ក្រុមការងារលោកអុកញ៉ាស្រីចន្ទធូទៅកាន់បណ្ដាញសារព័ត៌មានកាលពីរសៀលថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2024កន្លងទៅថាកាលពីវេលាម៉ោង 12:30 នាទីយប់រំលឹកអាធ្រាត្រឈានចូលថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2024លោកអុកញ៉ាស្រីចន្ទថនបានដឹកនាំមនុស្សមួយក្រុមជាង10នាក់សម្រុកចូលបំផ្លិចបំផ្លាញនិងបានចាប់កូនចៅរបស់លោកអុកញ៉ាស្រីចន្ទធូចំនួន2នាក់ក្នុងបរិវេណដីកម្មសិទ្ធិរបស់លោកអុកញ៉ាស្រីចន្ទធូនៅក្នុងភូមិអរិយខ្សាត់សង្កាត់អរិយខ្សាត់ក្រុងអរិយខ្សាត់ខេត្តកណ្ដាលដោយគ្មានដីកាបញ្ជូនទៅឃុំខ្លួននៅអធិការដ្ឋាននគរបាលក្រុងអរិយខ្សាត់គឺបំភ្លឺការពិតទាំងស្រុងដោយបានធ្វើឲ្យប៉ះពាល់ដល់កិត្តិយសសេចក្តីថ្លៃថ្នូររបស់លោកអុកញ៉ាស្រីចន្ទថនយ៉ាងធ្ងន់ធ្ងរបំផុតលោកអុកញ៉ាបានបន្តទៀតថាធៀបពិតក្នុងហេតុការណ៍នាយប់នោះក្រោយពីទទួលទូរស័ព្ទប្អូនស្រីរបស់លោកអុកញ៉ាប្រាប់ថាមានគេកំពុងប្រើគ្រឿងចាក់វាយបំផ្លាញផ្ទះទាំងយប់ដោយគ្មានការអនុញ្ញាតនៅត្រង់ចំណុចកើតហេតុខាងលើភ្លាមលោកអុកញ៉ាក៏បានធ្វើដំណើរទៅមើលនិងបានប្តឹងសមត្ថកិច្ចឲ្យចុះទៅទីតាំងកើតហេតុនោះផងដែរពេលទៅដល់ទីតាំងកើតហេតុក៏ឃើញមនុស្សមួយក្រុមកំពុងបញ្ជាគ្រឿងចាក់វាយផ្ទះប្អូនស្រីរបស់ខ្លួនទាំងកណ្ដាលអាធ្រាត្រទាំងដែលបុគ្គលិកក្រុមហ៊ុន 7NG កំពុងស្នាក់នៅដែលខុសទៅនឹងច្បាប់រដ្ឋបាលបង្កសម្លេងខ្លាំងៗរំខានដល់ប្រជាពលរដ្ឋដែលនៅជិតខាងធ្វើឲ្យប្រជាពលរដ្ឋមានផ្ទះជាប់ព្រំគ្នានិងកំពុងមានជំងឺប្រចាំកាយស្រាប់ផងនោះមានការភ័យរន្ធត់ស្ទើរគាំងបេះដូងថែមទៀតផងក្រុមសមត្ថកិច្ចនគរបាលក៏បានចុះមកដល់ទីតាំងកើតហេតុភ្លាមៗហើយក្រុមមនុស្សទាំងនោះគ្រាន់តែឃើញសមត្ថកិច្ចចុះមកដល់ក៏បាននាំគ្នារត់គេចខ្លួនប៉ុន្តែសមត្ថកិច្ចប៉ោះអរិយខ្សាត់បានតាមខាត់ខ្លួនជនសង្ស័យបានចំនួន2នាក់រួមមានឈ្មោះសំធិរិទ្ធភេទប្រុសនិងឈ្មោះខុនសាភ័ណ្ឌភេទប្រុសបញ្ជូនខ្លួនទៅកាន់អធិការដ្ឋាននគរបាលក្រុងអរិយខ្សាត់ដើម្បីធ្វើការសាកសួរនិងកសាងសំណុំរឿងទៅតាមនីតិវិធីច្បាប់លោកអុកញ៉ាស្រីចន្ទថនក៏បានអះអាងផងដែរថាការប៉ັດដីនោះជាកម្មសិទ្ធិរបស់ឪពុកលោកអុកញ៉ាតែដោយសារកាលនោះអុកញ៉ាស្រីចន្ទធូជានាយកក្រុមហ៊ុនក៏ដាក់ឈ្មោះអុកញ៉ាស្រីចន្ទធូហើយដីនោះក៏ត្រូវបានឪពុករបស់លោកអុកញ៉ាចែកទៅឲ្យកូនស្រីជាង10ឆ្នាំមកហើយអុកញ៉ាស្រីចន្ទធូក៏ទទួលស្គាល់និងបានសន្យាថានឹងកាត់ប្លង់ផ្ទៃកម្មសិទ្ធិទៅឲ្យប្អូនស្រីដែរប៉ុន្តែអុកញ៉ាស្រីចន្ទធូចេះតែរឹកលេសគេចវេះរហូតចំពោះរឿងកាត់ផ្តាច់ប្រព័ន្ធទឹកនិងប្រព័ន្ធអគ្គិសនីនៅទីតាំងដីរោងគោនោះមកពីអុកញ៉ាស្រីចន្ទធូមិនបានបង់ប្រាក់ថ្លៃប្រើប្រាស់អគ្គិសនីនិងទឹកឲ្យគេមិនមែនក្រុមហ៊ុន 7NG ជាអ្នកកាត់ផ្តាច់ចរន្តដោយជាការលើកឡើងពីក្រុមការងាររបស់អុកញ៉ាស្រីចន្ទធូចោទប្រកាន់នោះឡើយដូច្នេះសូមសាធារណជននិងប្រជាពលរដ្ឋទាំងអស់មេត្តាជ្រាបជាព័ត៌មាននិងក៏មានការភ័ន្តច្រឡំទៅលើអុកញ៉ាស្រីចន្ទថនបន្តទៅទៀតគួរបញ្ជាក់ថាការផ្សព្វផ្សាយរបស់អង្គភាពសារព័ត៌មានយើងកាលពីពេលកន្លងទៅគឺផ្អែកទៅតាមប្រភពរបស់ក្រុមការងារលោកអុកញ៉ាស្រីចន្ទធូនិងវិញ្ញាបនបត្រសម្គាល់អចលនវត្ថុដែលមានឈ្មោះលោកអុកញ៉ាស្រីចន្ទធូជាម្ចាស់កម្មសិទ្ធិព្រមទាំងការបញ្ជាក់របស់អ្នកនាំពាក្យស្រង់ក្រថាននគរបាលខេត្តកណ្ដាលផងដែរហើយមុននឹងធ្វើការចុះផ្សាយអង្គភាពសារព័ត៌មានយើងក៏បានព្យាយាមទំនាក់ទំនងទៅលោកអុកញ៉ាស្រីចន្ទថនតាមរយៈលេខទូរស័ព្ទ095 222 222ជាច្រើនលើកច្រើនសារដែរដើម្បីសុំការបកស្រាយបំភ្លឺប៉ុន្តែពុំមានអ្នកលើកទទួលនោះឡើយឱកាសល្អពីផ្ទះល្វែងថេនងាត់ក្រុងតាខ្មៅបានមកដល់ហើយទិញផ្ទះឈ្នះរថយន្តនិងបញ្ចុះតម្លៃពិសេសរហូតដល់$5,000ព្រមទាំងកាត់ប្លង់រឹងហ្វ្រីជូនអតិថិជនថែមទៀតផងឱកាសល្អបែបនេះរកឯណាមានរកឯណាបានរស់រានឡើងចំនួនមានកំណត់ទំនាក់ទំនងតាមលេខទូរស័ព្ទ089 408 406 098 661 215និង088 616 66 61